អ្នករត់ម៉ូតូកង់3ឬផាសអាប់និងម៉ូតូឌុបនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យត្អូញត្អែរពីចំណូលធ្លាក់ចុះក្រោយលំហសេរីភាពនៃរបបមួយនេះកាន់តែរួមតូចចង្អៀតដោយសារអ្នកមានអំណាចនិងអាជ្ញាធរបង្កើតបាក់ពួកនៅចាំកាំងតំបន់ដែលមានញឹកមិនឲ្យអ្នករត់កង់3ធម្មតាចូលដឹកភ្ញៀវបានឡើយពួកគេថាបញ្ហានេះបានក្លាយជាស្លែដុសកាន់ស្នឹមនៅទីនោះដោយសូម្បីតែសមាគមម៉ូតូកង់3របស់រដ្ឋាភិបាលក៏មិនអាចជួយដោះស្រាយបញ្ហានេះបានឡើយជាធម្មតាប្រសិនបើអ្នកប្រើប្រាស់កម្មវិធីហៅកង់3តាមទូរស័ព្ទដៃនោះអ្នកបើកបរនឹងទទួលអ្នកដល់ទីកន្លែងតែនៅក្រុងប៉ោយប៉ែតត្រង់ចំណុចបូរីសានហូនិងទីតាំងមួយចំនួនទៀតមិនដូច្នោះទេគឺអ្នកត្រូវតែដើរចេញមកខាងក្រៅព្រោះមានអ្នកហាមមិនឲ្យម៉ូតូកង់3ចូលដឹកភ្ញៀវនៅក្នុងទីនោះបានឡើយអ្នករត់កង់3នៅសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតលោកសានវិជាប្រាប់ VOD ឲ្យដឹងនៅថ្ងៃទី5កញ្ញានេះថាតំបន់ដែលមានមនុស្សច្រើនកកកដោយជាបូរីសានហូមុខកាស៊ីណូភោជនីយដ្ឋាននិងសណ្ឋាគារគឺសុទ្ធតែជាកន្លែងខ្លាញ់ដែលអ្នកមានអំណាចចោលបណ្ដាញប្រើមនុស្សកាងមិនឲ្យចូលដឹកភ្ញៀវទោះបីមានអ្នកខលហៅឬក៏តាមទូរស័ព្ទដៃក៏ដោយលោកបន្តថាពួកគេនៅចាំកាងទីនោះប្រៀបដូចជាកាងចាំយកភ្ញៀវដឹកតែម្នាក់ឯងដោយយកថ្លៃពីភ្ញៀវខ្ពស់ខុសពីធម្មតានឹងតែងតែយកឈ្មោះម្ចាស់ទីតាំងសំអាងថាជាអ្នកមិនអនុញ្ញាតឲ្យចូលដឹកភ្ញៀវពួករត់ក្នុងបរិស្ថានហោហ្នឹងអត់ត្រូវគ្នាទេឈួសគ្នាខំតែគ្នាទេពួកអស់ហ្នឹងភ្ញៀវហ្នឹងអត់ជិះពួកវាទេឥឡូវអញ្ចឹងបានវាខំប្រឹងតបិតអញ្ចឹងតែគេចូលយកគេបុកតែឃីងទេគេបុកឃីងហ្នឹងគេទេហើយម៉ួយក្រៅមកយកដោយសារអីវាតម្លៃទូថ្លៃជាងពួកវាកាប់ណាអាបរិស្ថានហោហ្នឹងវានៅឆ្ងាយពីក្នុងក្រុងបៃប៉ាច់រត់នៅឆ្លៅក្រុងអស់ទៅហើយដឹកគេមកអញ្ចឹង1ផ្លេត200បាត300បាតគេមកថ្លៃណាតែយើងជិះម៉ួយជិះបុកអស់តែ100បាតទេអញ្ចឹងហើយស្ដីអាក្រក់អាក្រក់ទៀតអាខ្លះមិនទឹកស្គាល់មុខតាសានហោមួយផងអាខ្លះជាយកឈ្មោះតាសានហោប្រើខាងតាហ្នឹងឲ្យធ្វើអញ្ចឹងឲ្យគេអ្នកកាលចូលមកយកណាតែពិតមានណាតាសានហោនៅខ្វះរឿងពេញចពុកអញ្ចឹងទេមិនស្គាល់មុខតាសានហោផងអាខ្លះទៅអាងឈ្មោះបញ្ហានេះស្ដែងឲ្យឃើញតាមរយៈការបង្ហោះរបស់ករណី Facebook មួយឈ្មោះថាសុកវណ្ណៈកាលពីថ្ងៃទី3ខែកញ្ញាដែលអាងថាអ្នកកាងផាសអាប់នៅបរិយសានហោមិនអនុញ្ញាតឲ្យលោកចូលដឹកភ្ញៀវដែលបានខលហៅតាមទូរស័ព្ទដៃនោះទេសំណេរនោះបន្តថាការដើមឡើយគេឲ្យលោកចូលយកមួយដែលខលហៅក្នុងមួយថ្ងៃតែបានតែមួយដងប៉ុណ្ណោះតែឥឡូវសំបីតែមួយដងក៏មិនអាចចូលយកបានដែរតែយ៉ាងណាបញ្ហានេះបានកើតឡើងជាយូរមកហើយនឹងកាន់តែខ្លាំងក្លាទៅដែលធ្វើឲ្យនៅរត់កង់3ក្រៅក្រុមជើងកាងទាំងនោះរកលុយពុំសូវបានហើយធ្លាក់ខ្លួនយកកង់3ធ្វើជាផ្ទះក្រោយគ្មានលុយជួលបន្ទប់ស្នាក់នៅអ្នករត់កង់3ម្នាក់ទៀតគឺលោករត់ប្រាថ្នាឲ្យដឹងថាលោកបងរំលោះកង់3យកមករត់ដោយរំពឹងថាអាចរកប្រាក់ចំណូលសមរម្យជាងការធ្វើស្រែចម្ការតែពេលនេះជីវភាពគ្រួសារកាន់តែវេទនាជាងមុនបន្ទាប់ពីគ្មានភ្ញៀវដឹកដោយសារតែក្រុមជើងកាងកង់3កាងយកភ្ញៀវអស់លោកថាដោយសារតែចំណូលកាន់តែធ្លាក់ចុះលោកបានបញ្ជូនកូនប្រពន្ធទៅស្រុកកំណើតវិញចំណែកលោកនៅតស៊ូមុខរបរនេះដោយឈប់នៅបន្ទប់ជួលហើយយកកង់3ធ្វើជាផ្ទះដើម្បីសន្សំលុយដែលរកបានបន្តិចបន្តួចយកទៅសងបំណុលគេវារួចគាត់ទៅរួចទាំងវេទនាហ្មងអញ្ចឹងដែលយើងរីកអត់ពីឃ្លានអីចឹងខ្លះទៅបំទៅដើម្បីអ្នកផ្ទះខ្លះទៅហើយបងថាស្អាតខ្លះទៅបើអត់បិទបៀតចឹងទេវាជួបន្ទប់ជួលអីផងហ្នឹងទឹកភ្លើងឯផងគ្មានសល់ទេហ្នឹងហើយយើងបងថាស្អាតហ្នឹងវា145ទៀតអញ្ចឹងមួយខែយើងដើរទាំងវេទនាក្រុមអ្នកជើងកាងកង់3នៅកន្លែងខ្លះអាចជាមេសន្តិសុខនៅសន្តាគារកាស៊ីណូនិងអ្នកគ្រប់គ្រងបូរីដោយម្ចាស់ទីតាំងនិងអាជីវករខ្លះមិនបានដឹងឬបង្គាប់ឲ្យពួកគេធ្វើបែបនេះនោះឡើយប៉ុន្តែមេខ្លងខ្លះទៀតគឺជាមន្ត្រីតាមច្រកព្រំដែនផ្ទាល់ជាស្ដាយនៅច្រកព្រំដែនអន្តរជាតិអូជ្រៅប៉ោយប៉ែត
ដែលមានមន្ត្រីអន្តរប្រវេសជាអ្នកដាក់តម្លៃយកលុយពីក្រុមកង់3តែម្ដងដើម្បីអាចឈរជើងនៅតំបន់ខ្លាញ់ទាំងនោះអ្នករត់កង់3ដែលចូលជាសមាជិកត្រូវបង់លុយទិញបេនក្នុងតម្លៃជាង100ដុល្លារឬទៅដល់ជាង3000ដុល្លារនិងបង់លុយប្រចាំខែមួយតង់ទៀតគឺចាប់ពី20ដុល្លារទៅ100ដុល្លារក្នុងករណីមានអ្នករត់កង់3ក្រៅចូលនៅក្នុងតំបន់នេះពួកគេនឹងកាក់ហៅព្រមាននិងពេលខ្លះមានការប្រាអំពើហិង្សាផងដែរទីតាំងបេនថ្លៃជាងនេះគឺនៅរង្វង់វូចេញពីច្រកព្រំដែនអូជ្រៅដែលក្នុងកង់3មួយគ្រឿងត្រូវទិញបេនតម្លៃ100,000បាតឬជាង3000ដុល្លារបើតាមប្រធានសមាគមសម្ព័ន្ធសេដ្ឋកិច្ចនិងរមាក់សន្តិភាពប្រចាំក្រុងប៉ោយប៉ែតលោករ៉ារ៉ូយ៉ាបានឲ្យដឹងថាបញ្ហានេះបានធ្វើឲ្យសមាជិកពួកគេមួយចំនួនចាកចេញពីសមាគមហើយចំណាយលុយទិញបេនដើម្បីបានភៀវដាក់ដែលខ្លះរត់មិនបានលុយរួចថ្លៃដើមផងលោកបន្តថាទង្វើទាំងអស់នេះខ្លាចជាអំពើពុករលួយចាក់ឫសគល់នៅតំបន់ក្រុងប៉ោយប៉ែតនេះហើយដោយចាប់ផ្ដើមចេញពីអ្នកមានអំណាចធំធំនិងអាជ្ញាធរមួយចំនួនរហូតទៅដល់មេសន្តិសុខនិងអ្នកគ្រប់គ្រងទីតាំងតែម្ដងចូលសកេតតាមមួយម៉ោងយល់ហើយគឺគេមានតាមដំណាក់កាលហើយឃើញ pass up ពេលពេញមែនអត់ចូលអត់បានទេគឺពួកគាត់កាងហើយមានទាំងចៃយេតចៃទៅចុះអ្នកនៅយាមនៅនឹងផ្លូវនឹងសម្រាប់គេធ្វើចរាចរហ្នឹងអញ្ចឹងកង់3ផ្សេងដែលអត់បានបង់លុយគេអត់ឲ្យចូលទេគេដេញចេញគេមានសញ្ញាបិទនៅនឹងកញ្ចក់ pass up និងក្បាលម៉ូតូអញ្ចឹងទៅខ្លះអ្នកដែលរត់ចាញ់មកប្រាប់ថារត់អត់ទាំងបានលុយរួចថ្លៃបង់ពេញកន្លែងនឹងឲ្យគេផងកន្លងមកប្រធានសមាគមរូបនេះធ្លាប់ស្នើទៅមេរិកនំនិងរដ្ឋាភិបាលឲ្យអន្តរាគមករណីនេះតែនៅតែគ្មានដំណោះស្រាយយ៉ាងណាសមាគមនេះក៏ត្រូវបានអ្នករត់កង់3មួយចំនួនរិះគន់ដែរថាដោយសារតែសកម្មភាពក្នុងការគៀងគរអ្នករត់កង់3ឲ្យគ្រប់គ្រងនយោបាយបកប្រជាជនកម្ពុជានិងរដ្ឋាភិបាលតែមិនសកម្មក្នុងការដោះស្រាយបញ្ហានេះសមាគមនេះត្រូវបានគេដឹងថាបង្កើតឡើងដោយលោកហ៊ុនម៉ាណែតការមិនទាន់កាន់តំណែងជានាយករដ្ឋមន្ត្រីដោយមានប្រធានក្រុមការងាររាជរដ្ឋាភិបាលគឺលោកប៉ាន់ខេមប៊ុនថងជាអ្នកគ្រប់គ្រងតែសម្រាប់មតិខ្លះលើកឡើងដែរថាបញ្ហានេះជាភារកិច្ចរបស់អាជ្ញាធរដែនដីដែលត្រូវដោះស្រាយដោយសារតែពួកគេបានដឹងយ៉ាងច្បាស់ពីបញ្ហានេះតែមិនបើកភ្នែកបើកច្រមុះមិនដោះស្រាយបញ្ហានេះយូរឆ្នាំមកហើយតែកទិននឹងបញ្ហានេះវាឌីមិនអាចសុំការបកស្រាយរឿងនេះពីអភិបាលក្រុងប៉ោយប៉ែតលោកគៀតហុលបានឡើយទេនៅថ្ងៃទី4កញ្ញាតែកទិននឹងរឿងនេះដែរសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាប្រចាំនៅខេត្តបន្ទាយមានជ័យលោកដុតពុទ្ធីជំរុញឲ្យអាជ្ញាធរគ្រប់លំដាប់ថ្នាក់ជាពិសេសអាជ្ញាធរដែនដីមានចំណាត់ការលុបបំបាត់អំពើទុច្ចរិតនេះដោយចាប់ផ្ដើមចេញពីការបោះសម្អាតមន្ត្រីនិងអាជ្ញាធរពុករលួយមួយចំនួនដែលពាក់ព័ន្ធនឹងបញ្ហានេះលោកចាត់ទុកការយកលុយពីអ្នករត់កង់3គឺជាអំពើចាប់ចម្រិតខុសច្បាប់ព្រោះពួកគេបានចំណាយលុយផ្ទាល់ទិញកង់3យកមករត់លើផ្លូវសាធារណៈហើយទង្វើនេះក៏កំពុងប្រឆាំងនឹងគោលនយោបាយរបស់រដ្ឋាភិបាលដែលលើកកម្ពស់សេដ្ឋកិច្ចក្រៅប្រព័ន្ធនិងធ្វើឲ្យប៉ះពាល់ទៅដល់មុខមាត់ប្រទេសជាតិផងដែរទីមួយប៉ះពាល់ជីវភាពរស់នៅរបស់អ្នករត់ថាស្អាតសេដ្ឋកិច្ចក្រៅប្រព័ន្ធហ្នឹងទី2គឺប៉ះពាល់វិស័យទេសចរហ្នឹងដឹកបន្តអញ្ចឹងទៅធ្វើ CP បន្តអញ្ចឹងទៅដឹកក្នុងតម្លៃថ្លៃអញ្ចឹងទៅអាហ្នឹងវាជារឿងមួយទុច្ចរិតទាំងស្រុងវាអត់ត្រឹមតែរឿងហ្នឹងទៅសំណងពួកឲ្យរដ្ឋាភិបាលចាត់ការពាក់ព័ន្ធរឿងហ្នឹងព្រោះដោយសារតែរឿងហ្នឹងមិនមែនចេះតែធ្វើទេគឺមានមន្ត្រីកាងនៅពីក្រោយណាមានមន្ត្រីកាងបងមន្ត្រីខលខូចហ្នឹងកាងអារឿងហ្នឹងអាហ្នឹងហើយដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសជាតិណាបើតាមការប៉ាន់ស្មានរបស់សមាគមសម្ព័ន្ធសេដ្ឋកិច្ចនឹងរមាក់សន្តិភាពប្រចាំក្រុងប៉ោយប៉ែតម៉ូតូកង់3ទូទាំងក្រុងមានចំនួនជាង2000គ្រឿងយ៉ាងណាចំនួននេះក៏កំពុងថយចុះដោយសារតែអ្នករត់កង់3មួយចំនួនឈប់ប្រកបមុខរបរនេះឯអ្នកខ្លះទៀតត្រូវធានាគេរឹបអូសយកកង់3
ដែលធ្វើឲ្យជីវភាពពួកគេកាន់តែធ្លាក់ចុះដុនដាបមួយកម្រិតទៀតផងដែរខ្ញុំបាទពលសម្បត្តិ VOD